បានមកបឹងគេគប់ទេបើជូនរੂសំអឿនបំផោងទៅលើរបាទីទៅហើយបាទបាល់នៅក្រៅសំយាមទៅទីមិនម៉ាត់នឹងទាំងក្នុងការចាប់បាល់នេះបាទព្រីគីតយកស្នាបន្តិចសិនឱកាសកន្លែងតបអត់ផុតក្បាលអូមកតែបឹងគេដេស៊ីធ្លាប់លើកពីឆ្នាំ2012បាទជ្រុងអូបាកំពុងតែមានការរំខានពីខ្សែការពារអុកកមលបាទលើកមកបាក់ក្បាលអូបាមកមកជូននេះទេមកគ្រាប់មកមុខមុនអូតាមមកតើលើកមកដល់ដាក់ក្នុងទីទៀងទេអស់តាមមកតើអេស22ហើយអូហូយបាទបិទលើកមិនឲ្យក្រុមអូមែនតើអត់ចាក់ក្នុងមុតទី3មានខាញ់ហ្នឹងមិនខ្វល់ជ្រុងលើកទី2អឺមកបាត់ខែខោទៅទម្លាក់មកមកជឿហ្នឹងលះគ្មានសល់ទេមកតាទៀតຕົកសំអន់នេះមកជឿនេះចាំតិចបានត្រូវទៅលោតអើមើលបាល់ទេនេះជឿពីក្រោយជឿនេះមកជឿនេះអូជ្រុង90ទៅចាក់លើជាប់បាទគ្រប់មកមុខមុនរបស់ក្រុមបឹងកេត